សួរបងប្អូននេះបាត់តបហើយដោយសារមិត្តភ័ក្ដិមកលេងពូទៅលេងអូហ្វ្លាញបាត់ទៅកាំងអឺក្រៅលងចិត្តតែញ៉ារ៉ាអស់ហ៎ចិត្តតែរ៉ាអស់ហ៎យ៉ាងឡាល្បីនេះមាននេះខ្លះញោមលែងកាគេអាល្បីយោយញ៉ាគេអូចិត្តសាច់មកយ៉ាងឡាស៊ីតអស់ហ្នឹងបើកឡានមកឲ្យកាន់មកចឹងមកឃើញដល់កូកាAnh em không?